ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមកកាន់ឆានែលបាទវសាកម្ពុជាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមានវីដេអូមួយទៀតហើយបាទមកចែកជូនពុកម៉ែបងប្អូនទស្សនាបាទហើយវីដេអូនេះផងដែរខ្ញុំបានមកផ្ដិតបាទនៅទឹកទឹកទៀតបាទនៅព្រៃខ្ពស់ពុកម៉ែបងប្អូនបាទនៅខេត្តបាត់ដំបងបាទហើយនេះគឺជាទឹកទឹកទៀតទាំងស្រុងដែលខ្ញុំបានមកថតបាទហើយទឹកទឹកនេះខ្ញុំមកថតនៅថ្ងៃទី13ខែដប់ឆ្នាំ2021បាទហើយក៏
តែច្រើនគឺកាត់បោយនៅខាងលើគឺបានច្រើនណាស់បងប្អូនបាទហើយទឹកនេះគឺសក់ជាមុនបន្តិចបងប្អូនតែសក់នេះបន្តែនៅតែច្រើនជាងលមុនមកសារនេះគឺវាខ្លាំងបងប្អូនបាទហើយវីដេអូនេះផងដែរបាទប្រសិនបើពួកម៉ែបងប្អូនទាំងអស់គ្នាបាទពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមជួយចុចនៅប៊ូតុង Subscribe របស់អ្នកគ្នាបាទហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូថ្មីថ្មីដើម្បីចែកជូនពួកម៉ែបងប្អូនទស្សនាបាទហើយប្រសិនបើខ្ញុំបានអធិប្បាយត្រង់ចំណុចណាមិនបានខ្វះខ្វាយសូមអធិស្ឋានពួកម៉ែបងប្អូនបាទទីជងផងដែរបាទហើយខ្ញុំនឹងខិតខំធ្វើវីដេអូបន្ថែមទៀតដើម្បីចែកជូនពួកម៉ែបងប្អូនបាទទស្សនាបាទហើយជួបគ្នានៅវីដេអូក្រោយៗទៅបាទសូមអរគុណបាទហើយក៏សូមពួកម៉ែបងប្អូនបាទតាមដានវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសំមិញត្រូវដែរបងសំមិញត្រូវដែរសំមិញទឹកខ្លាំងណាស់អូតែម៉ែបានមកเป็นพร้อมๆเป็นปีแล้วพร้อมเลยโอ้โหเซอร์ตายกันพร้อมๆโอ้ดอกนี้เรามาปล่อยបោតែគេជិះតែញ៉ាំទិញបោឲ្យបានទៀតបងបោអំបិលបងនិយាយទៅបោបានน้ำนี่ตึกลำวบวบลำไงสระลืมเอาไปลำหนึ่งไอ้อัดลำวางไงปีไงสระตัวเองอ่ะสระลำสระบดตึกใบเวลไอ้ดังอะไรนี่กล้องบอยน์บ้านนะอัดน่าจะนอมสื่อเสื้อบางนอกสีเนี่ยบ้านซื้อหัดต้องออกสิบ่เต้มาไปไหนจักโหดคาตัง
không là អមឡងនេះពេញមួយលាយទៀតចាពីព្រឹកលោកអស់ហើយបានទេណាមានបានទេI'm going to go.
เรียมกะโลมานะจ๊ะลูกเอาหมาอ๋อเรากล้าวI'm
Oh,